ចាំយកមកចាក់ថាគឺរយៈពេល 21 ម៉ោងជួយលោកវីដេអូនឹងចោលទៅភ្លាមៗដែរបងប្អូនចាអញ្ចឹងក៏សិនជាក្រុមពួកខ្ញុំសម្ដែងទៅខុសក៏សូមមេត្តាខន្តីអភ័យទោសផងដែរណាបងប្អូនចាគឺអ្នកខ្ញុំធ្វើការសុំទោសជាសាធារណៈទៅដល់ក្រសួងវប្បធម៌វិចិត្រសិល្បៈនិងសូមទោសទៅដល់ក្រសួងធម្មការនិងសាសនានិងពុកម៉ែបងប្អូនទាំងអស់គ្នាចានឹងខ្ញុំអត់មានចេតនាបំផ្លាញសាសនារបស់ខ្លួនឯងទេទីមួយហើយទី2ក៏ចេញមកទទួលស្គាល
ខ្ញុំទៅតែរៀបអស្បែកសអស្អាតតែបើយើងមើលពីខ្លួនឯងពីលើដល់ຕົងជើងពីក្រោមដល់លើពីលើដល់ប្រាប់ស្អាតបាទបើឲ្យខ្លួនប្រត់ឲ្យគេឃើញយើងឲ្យគេខ្លួនគេខ្លួនណាកូនណាយើងទៅតែរៀបមេដើម្បីបំពុះស្បែកសអស្អាតដើម្បីប្រុសឃើញមកអញ្ចឹងណាកូនណាអូយសុំតែចាំដាយគេឃើញកូនយឹកលេងហើយបាត់ហើយក៏មានអារម្មណ៍ថាកូនស្បែកកូនធ្វើរាយអារម្មណ៍ដែរកូនអូយអំមិនកូនស្រីហើយពេលនិយាយស្អីកុំឲ្យលឺរំកងរំពោះរៀ
ไปจ้ะอาตมาทางในภูมินี้คืนจ้ะโดยเจียมีนักมีนจรานดอนโอ้ยมาแต่ชาสบดีไหมยังโอ้ยยังให้ทุกคนยังหัวจะบันบัดกันทั้งหมดเลยโอ้โหนั่นจ้ะโอ้ยน้อยหนูแกน้องน้อยนะบันบัดกันทั้งโอ้โหเลยก็สี่พ่อก็ยังยมตะกอนมาปุ้ยบอลตะกอนตะกอนตะกอนจริงมากตอนยังหันได้ยังเลยโอ้ยอย่าบอกมันไหมโอ้ยมาสงสัยยังเกิดจะฟ้านะมา ถึงพอไอ้กองเมียนจุกเมียนตีเมียนโกมจับใบเมียนเตียงใจใบรู้ในจุ่มเขียนมอนเมียนเตียมเมียนจุกเมียนมาเต้านามอกนารองตกคอยซาสมจิปอคนใส่ยาคนจับโบสนาฮาตือนาโปรตองโรสลันตัวไอ้ขมามวยพองแซ่ทุกแซ่ทุกแซ่ทุกลูกบอลสมอลตัวหนูน่าตั้งไอ้ไอคิวกันนะอันเจิงลูกบอลมาสมอลนึกแจ๊คคิวกันนะบ้านเต้โอ้ยไหนยมมาตรงนี้ให้บุญมองดิไหนเจิงจังเออใส่ตักน้องหมกเปิลจะมาขมามอกสมอลนึกแจ๊คยมนะโอเคแต่ยมโอเคจ้ะ ยิ่งกระตือมันบาดเลยเจ้าเซ็งยิ่งมาตีบุญไม่หนุนสดบักเสกคนสัตว์นะคนนะให้ก้อนใส่สูนเม่นมาได้กรอนังเลี้ยงอ้ายตามดาวอีจะบ้ำใส่กรอมวยมันบ้ำซ้ำได้เปียต้นติดในเอายินโจลจันกรอมวยมันแจ้งเร่งกันเคยเงียดชายจันหายล้างใช่จ้าจ้าคนเตียวเด็กลงมาไทยอ๋อคนเตียวเกย์ไทยขนมจะเอาเตรียมจอมกระไรเอาคนเตียวเกย์นะคนนะ ดูดสวางนะ Shopping tới rồi tiền. Shopping là nè tới bằng nó. Ion on pin. Ion on hả? Cho dục nhân cô tên nè bằng to tiền. Ít thích pin tới rồi tiền. Ôi bằng nó chạy phật mình tế. Ôi ông tiêu mình chạy phật sao? Sa tớ ôn. Chị ngang nghe chị ngang tệ bông. Đặng mình tiếc. Đừng hả? Phật ấy kia nè tớ bông chị bạn mà phải chân mình tế. Trâm trâm nè ông tiêu. Ok chân nhân cơ tầm đoàn tớ bằng nó. Ôi tôi kia kia tế tầm đoàn một. Ôi nạp lắm nạp lắm chơi nạp lắm. Tới nè. Tới nè các bạn nạp lắm. Đó tại Ion Pin mà lưu tha để đi. À. Dạ. Rồi, dạ. Ô dạ mà kêu mãi nè. Chẳng chết à. Ôi, khơi phim nhận là đó. Ôi, nhận cũng chẳng thì sao nhà đó mỏ. Đi vật cái sao nó lúc. Ôi, cũng sao quá. À, mẹ. Ta mày tam. Ê, Facebook số ấy nó. Ôi, à phải. Ê, Ronnie mau pin ăn chết bằng nó.
មែនហើយអូន Facebook ខ្ញុំអីសុំ Facebook ពីមើលតាណោះខ្ញុំអត់លេង Facebook ទេលេងអីចុះ Instagram អូយមាន Twitter អត់ចុះអត់មានទេច្បាស់យើងឆ្លងគ្នាបានអូមិនបានទេឆ្លងតិចមកអីណូណូមកខ្ញុំថាណូហើយអូយសុំឆ្លងតិចមកយីអាប្រុសនេះក៏អាចស្បាមែនមែនហើយអូនទីអាប្រុសនេះក៏អញ្ចឹងដែរជួយនិយាយអញ្ចឹងមកអាចជួយខ្ញុំណាអាប្រុសខ្ញុំមានណាមានប៉ុណ្ណាទៅអូធូរជិះសាក់ហាមកចិត្តទៅមកចិត្តណូមកចិត្តអូម៉ែខ្ញុំថាតើតែដំឡូងធំទឹកយកអូ25សង់ទីម៉ែអើអូណូ25សង់ទីម៉ែខ្ញុំដំឡូងធំណាស់អន្តីអូ my god យកចំនួនជូនណូម៉ាំងប្រាហើយប្រហៀនប្រពន្ធគាត់ថាតែខ្ញុំដូនចាស់ត្រៃសាននេះប្រាប់គាត់ថាគ្មានថ្ងៃមានត្រៃតើខ្ញុំស្អីពេលណៃក៏ប្រាប់ពេលណៃតែសំខាន់យកយកហាមានប្រពន្ធទី1ទី2ពេញពីធ្វើការតាមផ្លាក់ស៊ីក្នុងខ្ញុំទួមានកូនមួយកូន2ត្រូវចាំមួយម៉ងណូតើអត់មានសិទ្ធស្រួលទេតែខ្ញុំទៅណូកុំបងទៅណាបញ្ញត្តិទៅណាអញលើកទីលំនៅចាប់បានមកខាងទៅណាអូមានណាទេដល់ពាក់តនហ្នឹងហ្មងនេះនេះកូនមកពុនកូនកូនមកពុនកូនដាក់គេកូនយីផាន់អូយផាន់ចុងគុំហ្នឹងហ្នឹងកុំភ័យកូនយើងដាក់មានយើងចង់បានឯណាក៏បានដែរអូនឲ្យទៅដឹងហើយមកឲ្យយើងអូនទៅទៅដល់ទៅដល់នេះ I believe I've been found អឺអាខ្វាយសក់ខ្ទៀវទៀតហ្នឹងអាត្មាមានរងថាទៅទៀវខុសពីធម្មតាមកទេហើយជាអាត្មាទៅសក់ក៏ឡើយខ្ញុំអីអាត្មាត្រង់វិញបានហើយអត់ទេគុំសម្រាប់ចិត្តហើយគុំបាត់ទៅសក់ក៏ឡើយនេះគុំមកគាត់នៅខោហើយខោហើយខោហើយនឹងនៅតែនេះទេទឹកណាបាយ៉ាតែនឹងបងមានអារម្មណ៍ថាចង់លេងទាវយូរតិចបងខានជប់ទាវយូរហើយទៅទៅលើដំណឹងខាងម៉ៃកែតនៅទេអូម៉ៃកែតនៅទៀតអូបាទបាយអូទាវបងជីកោយុនទៅនេះអូនទាវបងមកហើយអូនអូនទាវកណែស្គាល់បងនេះឯងហេថៃណាបងទុំណាទុំណាទុំណាយាយដៃដល់ទុំណាអូហើយអត់ខុសគ្នាឯងទៅហើយបងមកបងខានជប់យូរអូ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 ឡើងលើតែអីយ៉ាអីយ៉ាបងខាន់ណាបងទុំថ្ងៃនេះមកដូចឆ្កែអញ្ចឹងចាមកបាត់ភ្លើងពលពលនឹងបានអូឆ្ងាញ់ស្ងាត់មក Hello អឺឥឡូវនំបងនោមឡាយនឹងមានអ៊ីនធឺណិតអត់ទេបងប្អូនចាមានហើយមានហើយចាយូរលឿនមក I'm trying to give you something more really So come with me inside ចាយូរមកកំាក់មកចូលមែនមិនបាច់ចូលមកសួស្តីបងប្អូនអរគុណហាយ Hello Hello BB ចាឡាមានលុយអាប់អញ្ចឹងត្រូវខោមានលុយអាប់ចុះមានលុយអាប់អត់បានទៅអត់តាមមើលនឹងទំទាវផងចេះ delete បាត់អូនឯងបានតាមដានចឹងឯងមិនថា fan បងហេអត់យល់អូនទៅអីក៏ខុសដែរមនុស្សយើងបងចង់និយាយតាមមាត់តែបើមនុស្សណាដល់មានកំហុសអូនណាបើគេខុសគាត់នឹងនិយាយណែនាំមកអូនឯងទៅចេះចេះបានទៅអត់មានទេតែអ្នកខ្លះចាញ់មកគឺចូលមកដល់ចេះ deal ចេះ deal មកថៃប្រទេសអត់ច្បាប់មែន B B ដែរចូលរៀនម៉ោងសិក្សាពលរដ្ឋឯង B អឺខ្ញុំអត់ចេះវិញម៉ោងជីវិតចាខ្ញុំអត់ចេះវិញព្រោះតាមមើលទៅការសិក្សា B នឹងមានកម្រិតណា you know ពាក្យមានកម្រិតទេអឺខ្ញុំមើលតែល្អសាច់ណាស់ហ្នឹងហើយអូននិយាយទៅចេះខ្ញុំឥឡូវនិយាយទៅធួខ្ញុំមិនចាំ UK មិននិយាយព្រោះវាមានច្បាប់ហែចង់និយាយទៅបងប្អូនទាំងអស់គ្នាថាក្នុងការសំដីរឿងទុំទៀវហ្នឹងក៏ដឹងថារឿងហ្នឹងគឺជារឿងប្រវត្តិសាស្ត្រហើយក៏ដឹងទៀតថាពួកខ្ញុំយកមកសំដីគ្រាន់តែជាការថតជាឃ្លីបវីដេអូដើម្បីកម្លាំងវាហើយក៏មានអ្នកខ្លះថតលឹះលឹះនឹងច្រើនដែរក៏ប៉ុន្តែគឺពួកគាត់អត់ចាប់កំហុសទេពួកអីពួកអីគេនឹងលក្ខណៈចេះនិយាយថាឃ្លីបណាអត់ល្បីគេអត់ចាប់កំហុសទេតែឃើញឃ្លីបណារៀបទូរៀនល្បីសុខស្ងាយនឹងចាប់ដើមទុកហើយហើយខ្ញុំនិយាយមួយទៀតនិយាយទៅកាន់មកនិយាយទៅកាន់ផេកផ្សេងផ្សេងដែលយកវីដេអូខ្ញុំទៅចម្លងដែលអត់មានការអនុញ្ញាតពីម្ចាស់ដើមចាអត់មានការអនុញ្ញាតពីម្ចាស់ដើមអញ្ចឹងគឺខ្ញុំចង់ដាំទៅផេកទី1គឺអីគេខ្ញុំមើលផេកនេះមួយសូមតាមទៅម្ចាស់ផេកនេះចាគាត់ទៅទៅផុសវីដេអូថៃខ្ញុំតាក់តងទៅគឺតែចូលទេខ្ញុំឆាទៅអត់ reply ដែរអញ្ចឹងគឺខ្ញុំអត់មានញញៃទេគឺខ្ញុំបញ្ជូនសំណុំរឿងទៅឲ្យមេធាវីខ្ញុំចាក់ចែងតាមផ្លូវច្បាប់ខ្ញុំចាញ់ញញៃហ៎អីគេនេះ24ម៉ោងបើអត់លុបវីដេអូនោះទេគឺប្រឈមមុខនឹងផ្លូវច្បាប់ព្រោះអីដូចខ្ញុំមកប្រាប់អញ្ចឹងចាដឹកកម្ពុជាថៃនេះបើហោះហើយនិយាយភាសាអត់និយាយទៅគឺអត់មានគ្រប់ខ្ញុំតិចទេចាខ្ញុំមិនត្រូវការអ្នកឯងគ្រប់ទេក៏ប៉ុន្តែត្រូវយើងរក្សាសិទ្ធិគ្នាទៅវិញទៅមកដឹកកម្ពុជាថៃវាទៅទៅថៃទៅទៅផុសថៃទៀតឥឡូវបាច់ទៅវាទេគាត់ខ្ញុំចង់បញ្ជាក់ថាគឺរយៈពេល24ម៉ោងជួយលុបវីដេអូនឹងចាញ់បើមិនជាមិនលុបវីដេអូមិនឈប់បំពេញខ្ញុំទេបើខ្ញុំចាត់ចែងទៅតាមផ្លូវច្បាប់ខ្ញុំថាខ្ញុំខុសព្រោះអីខ្ញុំបាននិយាយហើយឯងចាអ្វីដែលខ្ញុំនិយាយគឺសង់ប្រាប់បងប្អូនអ្នកនេះថា
នៅក្នុងវីដេអូហ្នឹងគឺពួកខ្ញុំថតខុសមិនថាខុសអីទេគឺខុសត្រង់ថាចែកនៅក្នុងហ្នឹងមានព្រះសង្ឃយ៉ាងមានលោកណានិយាយខ្លះចែកក៏ប៉ុន្តែពួកខ្ញុំលេងសើចត្រង់ហ្នឹងព្រោះអីចុះបើរឿងកំ្លែងយើងមិនយកលោកមកសុទ្ធធម៌មែនតើត្រូវយកមិត្តភក្តិខ្ញុំហ្នឹងគឺមកឲ្យដើរទួជាលោកចាតែត្រូវឲ្យគាត់អត់ចេះសូទេកំដៅចាក់បាត់លីមិចលីមិចគេថាញ៉ាំអីគេថាកំ្លែងសោះតែមិនគេថាកំ្លែងហើយខ្ញុំសួរមួយមួយម៉ាត់ទេចោតសួរទៅបងប្អូនអត់ទេចែកមានអ្នកខ្លះលេងលឺជាងខ្ញុំផងខាត់អីក៏អត់ថាគេមិនក៏ចាប់ងល់ខ្ញុំហើយបើសិនជាខ្ញុំខុសហេតុអីមិននិយាយសួរចាំបាច់ជេរចាំបាច់យាចឹងខ្ញុំចង់សួរថាអ្នកឯងអត់គាត់មានកំហុសមែនចាអ្នកដែលមកខមមិនគេនឹងក៏អត់ត្រឹមត្រូវជាងគេដែរតាមចូលមើលទៅស្ែជេរបចោលអាយ៉ាយីចាអញ្ចឹងសង្គមមួយនេះគេកំពុងតែលុបបំបត្តិអាភិបជេរអីនឹងចឹងខ្ញុំអត់ជេរពីមុនខ្ញុំធ្លាប់ជេរអត់ទទួលស្គាល់ខ្ញុំខុសក៏ប៉ុន្តែលើគឺខ្ញុំឈប់ជេរអញ្ចឹងអ្វីដែលខ្ញុំមកយ៉ាងនេះហ្នឹងគឺខ្ញុំចង់ប្រាប់ចែកខ្ញុំសុំទោសទៅបងប្អូនអរគ្នានៅក្នុងឃ្លីបវីដេអូហ្នឹងបើសិនជាថតទៅមានការខុសឆ្គងអីចឹងដូចខ្ញុំសុំទោសទាំងក្នុងខាប់សិនចឹងហើយក៏ដាក់សុំទោសដែរអាគេកំពុងវល់មានអ្នកសុំមើលចាយសុំមើលសង្កាត់អត់ទេសុំទោសសង្កាត់អត់សុំទោសសង្កាត់ហើយអូនមក single ទេអញបានអញ្ចឹងគឺអ្វីដែលខ្ញុំចង់និយាយប៉ុណ្ណឹងគឺចង់លើកដៃសុំទោសទៅពុកម៉ែបងប្អូនអរគ្នាបើសិនជាមានកំហុសណាណាសុំហ្នឹងហើយនាងណោនិយាយថាគឺសុំទោសជំនួសអឺធីមខ្ញុំទាំងអស់ព្រោះខ្ញុំឥឡូវនេះខ្ញុំនៅខេត្តចឹងពួកគាត់នៅជាមួយខ្ញុំទេចាអញ្ចឹងគឺខ្ញុំសុំទោសជំនួសពួកគាត់ហើយបើដូចខ្ញុំបច្ចៈចឹងខុសទោសត្រង់ណាមេតាខន្តីភេទទោសរីគាត់ដើម្បីស្ថាបនាទៅ comment ចូលជិះមកចូលមកដល់ជេឌៀយួនស្អីចឹងចង់និយាយថាខ្ញុំខ្មែរទៅបីខ្ញុំយួនបាក់មិនទឹកតួនណាដែរចង់និយាយចឹងខ្ញុំមិនដែរខ្វល់ចិត្តតាស់ណាស្អីក៏ខ្ញុំរត់ដែរមកពីណាក៏ខ្ញុំរត់ដែរចាសំអបើសែទឹកមើលចែកទឹកមើលបើលោកបោះទុកចាំអីខ្ញុំលោកចោលនឹងដោយសារមានមតិបងបងខ្លះគាត់នេះគាត់ណចែកអូនមិនមើលហើយហើយល្អមើលតើចែកតែអ្នកខ្លះគេអត់ទៅដូចចែកភាកបន្តទៀតពួកចែកនឹងតាមដានថាហ្នឹងហើយផុសភាក2ឲ្យមើលប៉ុន្តែសង្ឃឹមថាភាក2អត់មានអ្នករីគុណទេពួកណាសាច់រឿងហ្នឹងពួកចែកសំដែងហ្នឹងគឺសំដែងលក្ខណៈបែបកំ្លែងភាក2កំ្លែងជាងភាក1ភាក1មានលោកគេទទួលស្គាល់ថាពួកខ្ញុំខុសតែត្រង់តែបើភាក2អត់មានតែគុណទេណាមានបន្ទុំហើយនឹងគៀវចាហើយឥឡូវខ្ញុំបាញ់និយាយច្រើនណាស់បងប្អូនគាត់ធឹងទុំទៀវបងប្អូនណាដែលបានរៀនទី12គាត់ស្រាវជ្រាវទៅគាត់ដឹងហើយថាមិនយកមើលយកបាញ់និយាយណាស់ជិះណាស់បាញ់និយាយហ្នឹងឯងស្រាវជ្រាវខ្លួនឯងទៅគាត់បានរៀនគឺយល់កន្លែងហ្នឹងឯងអញ្ចឹងអ្វីដែលខ្ញុំចង់និយាយប៉ុណ្ណឹងគឺខ្ញុំបញ្ចប់រឿងហ្នឹងទី1គឺមកបញ្ចប់រឿងហ្នឹងមកលើកដៃសុំទោសនៅកំហុសខុសឆ្គងដែលពួកខ្ញុំបានធ្វើខុសចា៎ហើយទី2គឺសុំឲ្យអ្នកដែលយកវីដេអូហ្នឹងទៅផុសក្នុង TikTok ក៏ដូចជា Page 18 Page ខ្លួនឯងប្រើកັບសិនតាក់ទីនិយាយបំភ្លឺជាសាធារណៈធ្វើឲ្យមហាជនស្អប់ខ្ញុំធ្វើឲ្យមហាជនមានការភ័ន្តច្រឡំហើយនឹងអោចឹងអ្វីដែលខ្ញុំចង់និយាយប៉ុណ្ណឹងគឺខ្ញុំបញ្ចប់រឿងហ្នឹងចាប់រឿងហ្នឹងមកលើកដៃសុំទោសនៅកំហុសខុសឆ្គងដែលពួកខ្ញុំបានធ្វើខុសចា៎ហើយទី2គឺសុំឲ្យអ្នកដែលយកវីដេអូហ្នឹងទៅផុសក្នុង TikTok ក៏ដូចជា Page 18 Page ខ្លួនឯងប្រើកັບសិនតាក់ទីនិយាយបំភ្លឺជាសាធារណៈធ្វើឲ្យមហាជនស្អប់ខ្ញុំធ្វើឲ្យមហាជនមានការភ័ន្តច្រឡំហើយនឹងប៉ះពាល់ដល់ការរកស៊ីរបស់ខ្ញុំអញ្ចឹងបើសិនជាខ្ញុំចា៎ខ្ញុំអត់លើកក្រុមហ៊ុនខ្ញុំយកមកដាក់មុខគេគឺខ្ញុំយកបុគ្គលដោយបុគ្គលមកនិយាយគ្នាខ្ញុំព្យាយាមតាក់ទងទៅថាអឹងបែរជួយលុបទៅព្រោះអីខ្ញុំដឹងពីកំហុសខាងពួកខ្ញុំហើយក៏បានលុបវីដេអូទៅដែរចាអញ្ចឹងគឺអ្វីដែលខ្ញុំចង់និយាយគឺស្នើទៅម្ចាស់ page ដែលយកវីដេអូខ្ញុំទៅកាត់តផងក៏ដូចជាអ្នកដែលផុសក្នុង TikTok ហើយខ្ញុំមានមេធាវីនិយាយទៅមេធាវីនឹងគឺថាគាត់ចាំតែ note ឲ្យចាំតែមើលតើអ្នកណាគេដែលគាត់បំពេញលើខ្ញុំគឺគាត់កាត់ឈ្មោះចេញពីការកោះហៅចាកោះហៅមកដល់ទីតាំងធ្វើលិខិតបំពេញចាក្រសាបំពេញបងមានលើកទី2គឺខ្ញុំប្តឹងលេងតាមផ្លូវច្បាប់អញ្ចឹងអ្វីដែលខ្ញុំសូមនិយាយគឺជួយបញ្ឈប់ការប្រហោះសັບតាមវីដេអូខ្ញុំដែលគ្មានការអនុញ្ញាតពីម្ចាស់ហាងល្បីម៉ែមីទីអត់ល្បីទេល្បីអត់ថេត្រូលហ្មងល្បីតែនាងណោះនេះអេហើយអ្វីដែលគេគ្រាន់តែគេយកលេបប្រកិនដៃគុណនឹងខោដែរអេឆ្ងល់ទៅលោកអាចលៀបលេមែនឥឡូវចង់មើលភាគ2អ្ហាចង់មើលភាគ2ចុចមិនដងស្អីក៏ជិះផុសភាគ2ឲ្យមើលអរីគុណល្បីស្ថាបនាណាមិនមែនឌីគុណមកដល់ចេបចោអត់ខួរទេទិញចន្លោះខួរស្ងោស៊ីទិញខួរបកងខួរអីស៊ីស៊ីឆន់ឆន់ក៏មកចូលមកពភ្លាវហើយយកវាហួសចិត្តឥឡូវថាយើងចាប់នឹងឲ្យ feedback លេអត់អត់ឥឡូវសុំនិយាយមួយទៀតរឿងយកផុសវីដេអូ TikTok រំញ៉ៃមិញមានបកគល2នាក់បែកអត់គប់ទឹកដូចពួកជុកឆ្នាំអញ្ចឹងចាយកផុសវីដេអូរំទៅខ្ញុំមិនវាចូលមកដល់វាខមមិនចេះបងបាញ់កែមុខអស់មែនអូនណាបងកែមុខមែនអត់ហាក់3 40000ហ្នឹងបងកែលម្អឆៃប្រែមប្រែមុខកន្លែងវិញមាន50000តកែស្រួលបានដូចបងឯងកែមកប៉ះចំឆ្អឹងឲ្យលួយអញ្ចឹងណាហ្នឹងអត់ខ្ញុំសោចកែចុះកែឡើងគេចឹងស្ទេក៏ទៅហ្នឹងហើយហើយមួយទៀតក៏សួរចាក់ខ្ញុំចាក់ឆ្នាំសអមហានអូនណាអូនឯងមកណេះមកជួបបងបាក់បងឈាមបងមានសាច់ចាក់ឆ្នាំសតែ 0.01% បងអត់ឯង $300,000ចាលក់មួយថ្ងៃបាន33000ឲ្យ33000ទុកណាចាទុកស៊ីបាយក្នុងគុកចាអានឹងខ្ញុំបំភ្លឹងនឹងមិនត្រូវប្រើរបស់ចឹងទេអូនហ្នឹងឯងចែបើអូននៅក្នុងសង្គមហ្នឹងអ្នកដឹងអ្នកសួរចែអូនចែជាអ្នករូបលទ្ធផលណាមិនអត់មានតែគុណតែបានចែអូនទាំងនិយាយចែឥឡូវចឹងមិនចែប្រៀបចឹងទេរអវីដេអូដែលចែធ្វើចែធ្វើអានឯងសោចចែចំណាយពេលវេលាចែចេញទៅថតអូនក្នុងមួយថ្ងៃកើតចំណាយពេលវេលានៃការថតមួយថ្ងៃពេញមក2ម៉ោង11ថ្ងៃដល់ម៉ោង8យប់ពួកចែបានលុយមួយរៀលអត់បានលុយទេណាអូនអត់បានលុយមិនជុំឯងងុំចែខាត់ពេលវេលាដែលចែរកស៊ីមួយថ្ងៃក្នុងការចែរកស៊ីលក់ធម្មតាក៏ថោកទៀតបំផុតក៏3000ទៅ5000ឡានដែរចែចំណាយពេលវេលារបស់ចែទៅថតរឿងសាច់រឿងឲ្យពួកណៃមើលណៃឌីលចែទៀតចែសួរតែប៉ុណ្ណឹងម៉េចកូនសាប់ប៉ុណ្ណាខ្លះចូលមកជេរឲ្យចូលទៅមើល profile ចែសួរថាតើណៃស្ម័គ្រចិត្តទៅថតដើម្បីឲ្យគេសើចអត់អីលះបងទេចង់សួរអញ្ចឹងហ្មងចែចំណាយពេលវេលាមួយថ្ងៃពេញបបទៅថតដើម្បីឲ្យណៃមើលឲ្យណៃសើចឲ្យបែរជាណៃឌីលក្បាលចែទៀតគិតតែប៉ុណ្ណឹងទៅចាជីងការបញ្ចេញភាពពីខ្ញុំចាំមើលទៀតណាឃើញអត់
អ្នកចាំមើលគឺ fan កັບក្រឹបចាតែអាអ្នកដែលលក្ខណៈរិះគន់គេហ្នឹងគឺរិះគន់ជន់ផលិតហ្នឹងតិចទៀតពីដឹងខ្លួនហ្នឹងចេះមកធ្វើដោយខ្លួនឯងហ្នឹងហើយនៅក្នុងសាច់រឿងដែលចែកដែលចែកលេងសាច់រឿងហ្នឹងអត់មានពាក់ព័ន្ធរឿងលក្ខណៈណាចេះបចៅបតិចណិចឬក៏លក្ខណៈនិយាយពាក្យអសរោះនិយាយពាក្យកកទៅកាន់ក្នុងវីដេអូហ្នឹងអត់មានទេចែកផប៉បក្នុងមួយផ្លែតមានអ្នកមកយូររហូតដល់ 100k ជាងហើយបើចែកអត់លុបវីដេអូហ្នឹងចោលរហូតមកដល់ឥឡូវនេះ 3k 3m វាអាចចូលមកអឹមជាងទៅ 2m និយាយចឹងហ្មងហេមកលៀនទៅ 2 លៀនអ្នកបាត់ហើយអាហ្នឹងយកបូតទៅយើងដាក់បូតតែបើចែកដាក់បូតអាចឡើង 5m បាត់ហើយអសំខាន់ចេះបងសាសនាណាបងចេះចាចេះដឹងសាសនាអូនចឹងបាទអូនឯងមើលខាងប្រទេសថៃក៏គេដាក់ប្រកាន់អត់ចេះសួរតែប៉ុណ្ណឹងឥឡូវយើងមិននិយាយពីប្រទេសគេទេនិយាយតែប្រទេសយើងបានតែមកជ្រុលតែយើងនិយាយតែមួយម៉ាត់ទេបើថាខ្ញុំឥឡូវខ្ញុំបាក់យាយច្រើនហ្មងនិយាយមិនក៏ខុសដែរមនុស្សចាំចាប់កំហុសចឹងខ្ញុំសូមនិយាយថាខ្ញុំខុសខ្ញុំសូមទោសហើយយាយក៏បានលើកដៃប្រណមសូមទោសដែរមិនចាប់ដូចម៉េចសូមចេះមួយបងមិនទេចាសូមចេះថ្ងៃចុងក្រោយនិយាយតើចង់អីអ្វីដែលខ្ញុំចង់និយាយគឺកំហុសហ្មងគឺខ្ញុំមកទទួលស្គាល់ចាហើយគឺអ្វីដែលខ្ញុំចង់និយាយមួយទៀតបងប្អូនអរគ្នាចាគឺអ្នកដែលគាត់ឌីកុនអ្នកដែលគាត់ចេះអីចឹងហ្នឹងហើយចាំជួបគ្នានៅប៉ុបប៉លីសណាព្រោះគេបើខ្ញុំធ្វើខុសខ្ញុំចេញទទួលខ្ញុំខុសហើយខ្ញុំលុបអីបានកាចសាហាវអបោចសក់នឹងទៀវចេញសក់ទីមមែនធម្មតាណាអូនអូនឯងដឹងចាថតមួយរឿងហ្នឹងហើយចាត្រូវទរនកម្មអីគេកាអញត្រូវអានីលដៃអញមិនដែរអានីលដៃអញត្រូវអានីលដៃថតរឿងហ្នឹងហើយអចេញឲ្យលឿនបន្តិចចាខ្ញុំចាំមើលភាពបន្តរបស់ភាពបន្តយល់ទេអ្នកប្រកាន់អូនយល់ទេអ្នកប្រកាន់បងមិនមែនទៅខឹងពួកគាត់ទេក៏ប៉ុន្តែអូនឯងដឹងអត់ក្នុងចំណោមមនុស្ស 100% មានអ្នកចូល 70% 30% ទៀតគេរិះគន់ស្ថាបនាក៏ប៉ុន្តែអា 5% 4% ទៀតដូចអត់ខួរមិនទេអូនទេដូចវិស័យតលីមូតហ្នឹងអញចង់ទួចឹងហ្នឹងអូនឯងដឹងអត់ចូលមកមែនបងប្រាប់ហើយឯងបងខ្ញុំខុសខ្ញុំសុំតោះឲ្យរិះគន់ដើម្បីស្ថាបនាបែចង់ខ្ញុំលុបខ្ញុំលុបអញ្ចឹងបាទចេះឯងសឹងវិឆ្កែចេះឯងសឹងវិយួនណាអញចេះចង់មែនបើចេះចេះអញវិយួនអញចេះទៅវិញក្ដួយម៉ែឯងច្បាស់អត់ឥឡូវចេះចេះអញខានយួនអញចេះក្ដួយម៉ែឯងច្បាស់អត់ស្គីច្បាស់ណាស់អ្នកតើនឹងអូនឯងមិនដែលថាអូនឯងជឿអត់ប្អូនបងនិយាយមួយមនុស្សយើងកើតមកគឺតែងតែមានកំហុសហើយចង់បើយើងមិនអ្នកចង់យើងមិនអ្នកចង់ខុសហើយអូនក៏ប៉ុន្តែបើសិនជាយើងថាយើងធ្វើខុសហើយគឺយើងហ៊ានទទួលសំខាន់ណាអ្វីដែលពួកខ្ញុំធ្វើខុសគឺខ្ញុំទទួលមិនខ្ញុំធ្វើខុសខ្ញុំមកទទួលខ្ញុំទទួលខ្ញុំបសុំទុកក៏ប៉ុន្តែបងខ្ញុំសួរបងថាចេះចាគេតើអ្នកដែលនិយាយបកភ្លៀងខ្ញុំលោកចោលហើយ2000អ្នកមានតែបែកតែឯងអត់គ្រប់ទឹកជួងឆ្នាំហ្នឹងខ្ញុំអត់និយាយច្រើនទេគាត់ចង់បញ្ជាក់ទៅបុគ្គលទី1អ្វីដែលខ្ញុំមកនិយាយនេះគឺខ្ញុំមកសុំទោសចាទី2គឺខ្ញុំនិយាយទៅពួកដែលចែកចាយវីដេអូខ្ញុំច្រឡងដែរមានការនិយាយពីខ្ញុំផលកັບសឹងគឺតាក់ទាញដើម្បីចង់ដើម្បីផលប្រយោជន៍ខ្លួនឯងនេះគឺនិយាយក្នុងផ្លូវច្បាប់ដើម្បីក្នុងផលប្រយោជន៍ខ្លួនឯងគឺជន់ពលិចអ្នកដីមនុស្សតោងគេល្បីហើយប៉ះពាល់ដល់ការងាររបស់ខ្ញុំត្រូវប៉ះពាល់ដល់កិត្តិយសទី1ទី2គឺការរស់ស៊ីរបស់ខ្ញុំចារឿងល្អមើលណាស់ចាពីពីចានឹងចឹងចាប់ឆាប់ព្រោះថាពីពីអត់មានតែគុណទេអូនកុំខ្វល់ស្អីហ្នឹងឯងពីពីឥឡូវទឹកយកប្រាក់ចឹងនិយាយតែប៉ុណ្្នឹងឯងថ្ងៃ5បងបើកហាងវិញអូនឲ្យ6ទៅឲ្យ6ចឹងថ្ងៃ9បើកហាងវិញចឹងគឺខ្ញុំផ្ដាំទៅ head tower ទាំងអស់គ្នាទី1ថាជួយលុបវីដេអូផងចាទី2គឺខ្ញុំឈប់ផុសវីដេអូនឹងខ្ញុំលុបហើយឯងបើចាំមិនផុសបំភ្លឺគាត់និយាយកុំនិយាយបំភ្លឺកុំលៀបពណ៌ខ្ញុំបានទេប្រទេសមានច្បាប់ខ្ញុំជឿជាក់លើច្បាប់នៅក្នុងប្រទេសខ្មែរណាហើយមនុស្សសំខាន់មានតែគេចង់ខោអូន no one perfect yes no one perfect ក៏ប៉ុន្តែពេលគេដឹងគឺគេទទួលកំហុសខ្លួនឯងចាបាទអរគុណអរគុណអូយតែលេងរឿងអីមួយគឺចាលេងរៀងដល់តិចអូនយើងដាក់អារម្មណ៍លេងយើងមិនមែនលក្ខណៈណាយើងលេងសាច់រឿងហ្នឹងហើយ director ខំលក្ខណៈបច្ចេកអសមត្ថភាពហើយយើងទៅលេងលក្ខណៈរបៀបចេញមកលុំលុំអត់ទេតួក៏ចារឹងរែអូនអត់ទេបងប្អូនចង់និយាយមួយថាចេះវីដេអូហ្នឹងខ្ញុំលុបໄປដោយសារមានមតិបងប្អូនគាត់និយាយគាត់បិសាបណ្ណានិយាយល្អចឹងខ្ញុំលុបដែរហើយអ្នកដែលគាត់និយាយគាត់បាក់ចេញចោលខ្ញុំមកតបជាមួយបងប្អូនពួកគាត់ការសិក្សានៅមានកម្រិតណាចាវាជាការសម្ដែងចាបងបាញ់យកវាជាការល្អចឹងហ្នឹងហើយបងសម្លាញ់សំខាន់មនុស្សអត់មានអ្នកគេត្រូវរហូតទេបងមកខោបាញ់ទៅតាមចឹងអូនឯងខោឯងនេះវីដេអូហ្នឹងចាផោព្រឹកមិញណាអត់ចាផោបឹកអ្នកចូលមកយក 14-15k អមកយកពងតែមើលភ្លាមភ្លាម 14-15k អបើសរុបដល់ម៉ោងនេះវីដេអូហ្នឹងឡើងមកលានអ្នកជាងបាត់ហើយមកលានមកយូឥឡូវអោចេះអោចេះអោបងបងមើលអលកតប៉ុណ្ណេះបានហើយអ្នកកាត់វីដេអូថាចាំស្គួតហើយនេះអបរូកាមេរ៉ាមែនអូកាមេរ៉ាមែនជួយសែនភី2ឲ្យសេចទីឥឡូវនឹងមកតែស្អែកនឹងផោភី2ឲ្យបងប្អូនមើលហ្មងទៅបងវាជាការសំដាយបាញ់និយាយត្រូវមានអ្នកខ្លះបងបាញ់និយាយចឹងមានអ្នកខ្លះគឺផោសហសហជាងហងមិនគេទៅមកចឹងតែគេអត់និយាយទេចាគេអត់និយាយគេអត់ជន់គេជន់ខ្ញុំនិស័យដូចដឹងចឹងតាការណាយើងខ្ពស់ជាងតែមានថាខ្ញុំអត់និយាយថាខ្ញុំឥឡូវខ្ញុំខ្ពស់ខ្ញុំអត់ខ្វល់ខ្ញុំនៅក្នុងណែតែសំខាន់នឹងសំខាន់ចេះចាញ់កំណាមទៅអត់ស្អីមិនកាន់តែខ្ពស់ស្អីមិនខំប្រឹងធ្វើតួកំសត់ហេតុអ្វីនៅតែមើលទៅមិនកំសត់យកធៀបទៅប្រទេសគេបងតំបងគាត់ថាចេះវាគ្រាន់តែជាការសំដែងដឹងថាប៉ះពាល់ដល់ហ្នឹងហើយកន្លែងនោះអត់ដឹងបងអត់ទេអត់ដឹងថាការអត់ដឹងថាចេះធ្វើទៅវាខុសដល់ឆ្នាំហ្នឹងហើយព្រោះតែខ្ញុំមើល YouTube អីចឹងមិនគេសំដែងលើហ្នឹងហើយចឹងតែអត់មានអ្នកគេថាតែពេលខ្ញុំទៅសំដែងទៅគេចាប់កំហុសខ្ញុំតែអ្នកផ្សេងគេចាប់គេចាប់តែខ្ញុំហ៎អញ្ចឹងក៏ខ្ញុំអត់មាត់អីច្រើនដែរខ្ញុំអត់មានតែចេះតបទេគ្រាន់តែខ្ញុំចេញមកទទួលស្គាល់កំហុសហើយក៏លុកចោលចាស់អ្នកខ្លះប្រកាន់ច្រើននិយាយទៅបងសាសនាគឺគាត់ប្រកាន់គឺជាការសំត្រូវឯងគ្រាន់តែអ្នកខ្លះគាត់ប្រកាន់ឯងសំត្រូវគាត់និយាយថាអូនណៃនឹងចឹងខុសណៃនេះនិយាយប៉ុណ្ណឹងមកញ៉េអាប់លេខាផោឌីលឡៃហ្មងអ្នកខ្លះផោឌីលបងអ្នកខ្លះផោឌីលហើយតាជីឃើញមានសារព័ត៌មានច្រើនដែលគេចង់គេនេះអត់ចង់ស្ដាប់ពីសំតោះបងឯងទៅពូអើយចាស់ហើយម៉ងសាប់រោមកសាប់រោមកកុំចូលមកបងឯងតែកំ pl
ឃើញវាទៅអូខេចង់ទៅហៅទីនោះបាច់ចេញពាក្យពីទេខ្ញុំមិនចង់ស្ដាប់ពាក្យសំទោសអត់ទេពូស្បឹងអីអត់ទេពូឯងទៅប្រោចចោលចង់និយាយណាពូអរម៉ូនខ្លាំងពេកឡើងគូក្បាលហើយពូទៅសាប់ចោលលឿនតិចអស្អីនឹងឯបើនឹងអសសិលរបស់ខ្មែរនឹងបងដឹងកន្លែងនឹងបាត់ផងចេញមកមកសុំទោសហើយបងលុបវីដេអូនឹងចោលហើយបងសុំបញ្ចប់ត្រឹមនឹងដល់ពេលអូនឯងឃើញអ្នកខ្លះអីចឹងគេចង់ប្រមូលផលបងសម្លាញ់ប្រភេទវីតាមីនញ៉ាំពង្រីកដាំត្រួតឲ្យញ៉ាំវាយហើយតែហេតុទឹកមាត់ចាំមើលពីពីតែបងធីម្នាក់ប្រាប់មកណាចង់និយាយអូនប្រាប់ថារឿងកំ plaign តែកំកត់ច្រើនពេកហ្នឹងឯងបេប៊ីមានអ្នកខ្លះលឿននឹងហងតែខ្ញុំឥឡូវខ្ញុំបាច់និយាយភាពមួយអ្នកណាដែលគេថតលឿនខ្ញុំគេអត់ទៅខ្វល់អីខ្ញុំនិយាយតែរឿងខ្ញុំធ្វើខុសខ្ញុំទទួលស្គាល់ខុសខ្ញុំមកវាមានលើកទី2តែប៉ុណ្្នឹងហ្នឹងហើយនៅខាងស្អីគេវីតណាមមែនវិញដឹងនឹងអឺបងអូនតែខ្ញុំមែនខ្លួនខ្ញុំកាត់ថយវិញតែអូនចែលេងរឿងមួយចែយកបេះដូងមកលេងអូនចែមានលក្ខណៈចេះតនឹកឃើញលេងព្រាមហ្មងទេបងពួកខ្ញុំសំដိုင်းពួកខ្ញុំអត់មានប្រសិទ្ធភាពអីបងថតព្រាមៗហ្មងហើយមួយថ្ងៃចាប់មករឿងគាត់មើលទៅថតដោយជោគចង់និយាយថាពួកចែចេញថតមួយរឿងដូចចែប្រាប់ទាំងថាបើគេឲ្យលុយចែចាប់យកដែរគេកាត់ប៉ះដោយសារអីចែដាក់ sponsor លេខ្លួនឯងចែស៊ូចាយលុយប៉ុន្តែគ្រីវីដេអូចែធ្វើមួយគឺ fan មើលឲ្យសោតមកយកបងអរគ្នានិយាយតើឥឡូវខ្ញុំនិយាយតែមកថានឹងរឿងតែតើតើនៅប្រវត្តិសាស្ត្រគឺខ្ញុំអត់យកមកលេងទេសុំចិត្តបង្កើតរឿងថ្មីដូចគេ recommend ឲ្យក៏ប៉ុន្តែខ្ញុំនិយាយក្នុងតែឆាច់ពេកណូយ៉ាក់ fan ចែចាចាជីធ្វើទៀងមួយមើបងណូអាយអូនចាំកាច់ចាំញ៉ាំមីឈួតខ្ញុំស្គាល់ជើងតែមិនទេសុំចេញថ្ងៃទៀតវិញម៉េចហ្នឹងចែឈុំចែថ្ងៃហ្នឹងបងស្អាតនៅក្រៅតារាសំខាន់ខ្មាស់ទេមកខ្ញុំនិយាយអត់កំាត់នេះឡើយមឹងណូបាក់ចិត្តសុំតើភាព2យើងកំ plaign ជាងភាព1បន្តិចតែថាភាព2សាហាវបន្តិចណាបន្តែអត់មានតួអត់មានតួដូចកូនទេអត់មានតួលោកទេអញ្ចឹងកុំប្រកាន់គ្រាន់តែជាការសំដែងមានអ្នកខ្លះលេងលឿនខ្ញុំផងចែទៅមើលវីដេអូចែសំដែងមិញនឹងមានកន្លែងណាដែលលើសដល់ថ្នាក់ប៉ាពាល់អីផងចែចែសំដែងល្អមើលអាឡូវបើថាក្នុងវីដេអូហ្នឹងចេប្រែចេនេះថ្នាក់អីវីដេអូហ្នឹងអត់មានទាំងអស់អត់មានទាំងអស់គាត់កាត់តយូអមីងដាក់តិចហ្នឹងអូ positive យីទៅវាមាន negative បន្តិចតាក់តងរឿងលោកធ្វើហ្មងញ៉ែញ៉ែចែខកដែរអីអូនឥឡូវថាខកក៏បានតែខ្ញុំចាំតែខកឲ្យមុខនេះហ៎តើខ្ញុំទទួលស្គាល់ខ្ញុំខកអត់ខកក៏ត្រូវតែខកដែរខកទៅឆាប់ចាប់បងប្អូនអើយមនុស្សពេកណាទុកចិត្តម៉ែណាទុកចិត្តធ្វើខកឆាប់ចាប់តើឥឡូវយើងបញ្ចប់ដំណឹងហត់នឿយតាសម្រាប់អ្នកចង់មើលភាព2ចុចសញ្ញាវីដេអូមុនបិទឡាយចាជីនឹងធ្វើការចេញភាព2ឲ្យមើលប៉ុន្តែសូមយ៉ាងតែអត់មានអីលើសលួសទេភាព2ហើយតែភាព2នេះគឺចាក់ sponsor ផលិតផលអញ្ចឹងវាពាក់ព័ន្ធជាមួយនឹងផលិតផលតែវាសោចចឹងនេះវាសោចមើលទៅវាសោចចាណាចឹងសម្រាប់អ្នកចង់មើលភាព2ចុចសញ្ញាវីដេអូចាសូមធ្វើការបិទការឡាយតែម្ដងណាវាជាការសម្ដែងអរគុណច្រើនបងប្អូនអរគ្នាដែលតែងតែគាំទ្រយល់ចុចសញ្ញាវីដេអូស្អែកម៉ោង11គឺចាស់នឹងធ្វើការផុសភាព2ឲ្យមើលណាថ្ងៃនេះអាចចែទាំងពីរអូខេចុចសញ្ញាវីដេអូចុចឲ្យខ្លាំងតិចស្អែកនឹងនៅម៉ោង11កន្លះចាស់នឹងផុសភាព2ឲ្យអ្នកទាំងអស់គ្នាមើលមិនបាន delete អត់ទាន់បានមើលផងបងសម្ដែងកាសាមានគេរីគុណច្រើនដោយសារតែគុណគាត់ជាញាតិមែនតែបងទូនិយាយត្រូវទេនេះខុសសំខាន់គេដឹងខុសបងលឿនមកស៊ីលឿនក្រានមួយដេកអត់មានអ៊ីនធឺណិតទេចង់វាយមកបាលីចិនផ្លូវមក ID 5780តំណាងហើយមិនទុកមើលយប់ចេះមើលពេលថ្ងៃហើយបានកាប់ខ្មុកអីគេយើងទៅពេញយើងចែកអង្ប៉ាវថែបងប្អូនណាចែក100អង្ប៉ាវខ្ញុំមើលដល់ខ្ញុំសោះខ្ញុំបងដល់មើល25ដងឯងបើឯងរាប់ទៅឯងមើលភាគទីហែងសោចពីក្បាលចាញ់សាច់រឹងបុកឯងសោចតាំងពីពេលហ្នឹងរហូតដល់ចុងបញ្ចប់អេវ៉ាន់អត់តាន់បានអ្នកតំមកនិយាយទៅបងប្អូនណាតែចាំចែកមនុស្សយើងមានអ្នកស្អប់មានអ្នកស្រឡាញ់ចឹងយើងធ្វើអីទៅតែមានអ្នកទៅចិត្តតែមានអ្នកពេញចិត្តឯងខ្ញុំជាមនុស្សម្នាក់ខ្ញុំកើតមកជាធម្មតាខ្ញុំអត់អាចតម្រូវចិត្តខ្លួនឯងឥឡូវអូនហៅខ្ញុំស្រឡាញ់វាខ្ញុំយកវាបានខ្ញុំអាចពេញចិត្តខ្លួនឯងបានផងរឿងអីខ្ញុំទៅបងប្អូនបើវាស្រឡាញ់ខ្ញុំទៅចងកហ្មងខ្ញុំយកវាឯងអើយចែកសាយបងទីទីនេះឥឡូវខ្ញុំនិយាយតែមួយទេបងប្អូនចាណាចាំផងសុំនិយាយមួយទៀតថ្ងៃមួយគេចុចបដងតិចតិចកាំងកាំងមនុស្សមកពីណាមកនេះឥឡូវមិនចៃឯងបងប្អូនខ្ញុំបងជួយ subscribe YouTube channel របស់ខ្ញុំបើទៅគ្នាណាខ្ញុំលុបហោះវីដេអូ vlog ក្នុងនឹងទាំងអស់ហើយចង់និយាយដែរចុចបដងច្រើនមិនកាំងហើយកាំងហើយ vlog ថ្ងៃប្រុសថ្ងៃអីក្នុងខ្លួនទាំងអស់ត្រូវហើយអង្គបានទៅជាការសម្ដែងក្នុងការលេងសើចចាចាបងឥឡូវបើគាត់ថាខ្ញុំខុសខ្ញុំទទួលស្គាល់ខ្ញុំខុសលើកដៃបំណងដៃដប់សុំទោសទៅពុកម៉ែបងប្អូនចាអ្នកតូចអ្នកធំទាំងអស់បើសិនជាមានកំហុសខុសឆ្គងនៅក្នុងការសម្ដែងរបស់ក្រុមពួកខ្ញុំខ្ញុំសុំទោសទាំងអស់មកជំនួសពួកគាត់ដែលគាត់បានមកខាច់មកខ្ញុំឯងខ្ញុំអរពីបងប្អូនឯងខ្ញុំសើចអូទៅក្រៅទេបងមានចង់គុកជួយយកបាយផងចាំកន្លែងណាអាខ្នាក់អាគីបាញ់អាចាប់កន្លែងអាសញ្ញាទៅពេញអាកោឯងអាតួស្អីគុកសំតាមប៉ុណ្ណានិយាយមែនណាអត់ឲ្យយកឯងធ្វើតួឯងហើយគេអត់យកឯងធ្វើតួគេរិះគន់ភ្លាមមកឲ្យនេះស្វាគេនិយាយខុសមែនរ៉ែងអីបងខ្ញុំតបលីចិនហ្នឹងបង Love you girl love you more អរគុណច្រើនបងបងស្គាល់ប្រតិកម្មត្រង់ហ្នឹងញ៉ាំប្រឹក5គ្រាប់យក5គ្រាប់ទឹកក្តៅមួយកែវណាហើយញ៉ាំឲ្យកុំផឹកស្រាហ្នឹងឆ្នាំសម្រោចណាមកតិចខំសារទឹកមើលឥឡូវលោករឿងកំ plaign សោះនឹងទៅដែរអូនប្រហែលណានិយាយទៅគាត់ទៅទៅពងភ័យពេកក្បាលយូរស្អីសំខាន់យូរឯងមិនរីឯងឆាប់ទៀតណាឆាប់ទៀតណាគ្មានអ្នកឆាប់ដល់យូរទេអានេះតាមម៉ែនិយាយទៅអញ្ចឹងនិយាយទៅរហូតឯងព្រឹកទៅចាប់បងវ៉ាបងកាំងកបងចោះតិចមើល
ចឹងគឺថ្ងៃនេះមកសុំតើបងប្អូនហើយនៅកំហុសឆ្គងដែលខ្ញុំធ្វើខុសអីចឹងចាចឹងចឹងចឹងតាមពីអត់និយាយបន្លាយមកបន្លាយបន្លាយបាយមកចូលទៅក្រុមមកអញនិយាយក្រុមទៀតអ្នកแฟนแฟนជួយ follow ជួយឲ្យ follow game មកលេង game ទៀតណាអឺ follow game មក ID 5.7 របស់ខ្ញុំ3.2 ឲ្យ complete subscribe YouTube channel ខ្ញុំផងបងប្អូនណាគឺខ្ញុំលេង YouTube channel ខ្ញុំចេញវីដេអូរួមវីដេអូ vlog វីដេអូ prank អីចឹងណាមកទេដល់ណាអើយសុំទឹកដែរក្រុមមកភេកខ្ញុំអត់សិនទៀតនោះមានឆាតទៅមានទេធំនិយាយទៅខ្ញុំនិយាយតែប៉ុណ្្នឹងឯងឈប់បាប៊ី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 អត់សិនប៊ីប៊ីចាំនៅទៅជប់នេះនៅអូស្ត្រាលីហ្នឹងណាប៊ីពុទ្ធសាសនាគឺជារបស់រដ្ឋអ្វីក៏បានដែរបងតែសំខាន់ខ្ញុំខុសខ្ញុំទទួលស្គាល់កំហុសអញ្ចឹងណាហើយខ្ញុំក៏សុំទោសអញ្ចឹងរាល់កំហុសឆ្គងដែលខ្ញុំបានធ្វើខុសអញ្ចឹងគឺសុំទោសដល់ពុកម៉ែបងប្អូនទាំងអស់គ្នាចាំហាមការសម្ពោះចាំបងទៅធ្វើផ្នែកអាមកចាំបាក់ហាក់សម្ពោះចេះចេះខ្ញុំដូចជាឥឡូវខ្ញុំអត់តន់ខ្ញុំអត់តន់ជឿទុកចិត្តលើ clinic ណាទេអញ្ចឹងបើពេលដែលខ្ញុំហៅ clinic បានដែលល្អអញ្ចឹងចាំខ្ញុំប្រាប់ចេះកែមុខកែអីអញ្ចឹងព្រោះឥឡូវខ្ញុំអត់ឃើញទៅអីទៀតតាមផ្នែកខ្ញុំមានបញ្ហាមកខ្ញុំទៅបណ្ឌិតហើយឥឡូវខ្ញុំជីអស់ហើយណាក៏ប៉ុន្តែផ្នែកខ្ញុំមើលអត់ឃើញទេមិនគាត់ជាមួយឆ្នាំតអីគេបងសំឡាញ់ហាត់អីបានទុកជាមួយឆ្នាំសម្រោះអត់ទេចេះស្ដាប់អូនប្រាប់ណាស់មានដំណាំខ្ញុំមិនអត់អ្នកណាធ្វើបាក់ចាលើអូនស្រឡាញ់បងពេញម្ដងហ្គេមមិនចាច់បងអូនគ្នាខ្ញុំចង់ថាអាដៃបងឈាមមិនមើលនេះសម្បត្តិទេតែញ៉ាំអស់គ្នាមែនតើឲ្យ ID សាថ្មីមក follow ផងណាខុសហ្នឹងហើយបងមកសម្ដែងខុសគឺសុំតោណា5.8 សាអាយឌីហ្គេមទេ058 200សាលើប្រាប់បងអូនពីវិធីដាំទ្រុងធំមួយសិនណាអឺបងអូនញ៉ាំស្កប់គ្រាប់ប្រតិកម្មទ្រុងហ្នឹងបងត្រូវញ៉ាំផឹក5គ្រាប់យក5គ្រាប់ហើយបន្តមកបងផឹកទៅផឹកទៅក្រៅមកកែវហាត់អីបងគេហាត់ឲ្យតាមចំណុចបងអាបាញ់ទៅតាមចំណុចញ៉ាំប្រតិកម្មទ្រុងមួយឡើងអត់ឡើងទេអត់ឡើងទេព្រោះស៊ីអស់20កំប៉ុងទឹកអត់ឡើងដល់តែផឹកតាមចំណុចហើយវិធីសម្រក់គីឡូខ្ញុំហៅបានប្រភេទផលិតផលថ្មីសម្រក់គីឡូមួយថ្ងៃអាចស្រក់ទៅដល់4គីឡូណាត្រាំលេបអាយសនហ្នឹងតម្លៃវាដូចជា6ដុល្លារឯងបងតែឥឡូវវាដាច់ស្តុកហ្នឹងបៃមើលមានភ័យណាផុសលុកទេផ្នែកអង្គកាត់ឲ្យប៉ុនកាមកខ្ញុំវារហោចែខ្ញុំវាសម្បកផ្នែក2តង់ហ៎អឺខ្ញុំលាបលេសអត់ហើយចង់ជួយសរុបសាច់ស្អាតណាអូកុំកុំជួអូនកុំជួអូនអើយស្ដាយសាច់អត់បើអូនអត់បើសរុបមកនិយាយមួយចុះចុះនិយាយមួយអត់រឿនបិស្ដាប់អត់តន់នេះ ID game សុំនិយាយមួយម៉ាត់ទៀតបែរអូនឯងចង់ជួយសរុបសាច់សយល់អូនឯងទៅស៊ីផ្លែក្រូចទៅឡោជាស៊ីក្រូចទៅភ្លឺដូចគ្នាទេទៀតសឯងសរុបណាជួយសយចាតំណាងចាច់ចាយគាត់អាចខមមិនបានហ្វេនហ្វេនយើងតែទៅជីបាញ់និយាយយើងប្រមូលដល់តំណាងចាច់ចាយផ្លែតំណាងកងក្រុងណាខ្លះ5ក្របបងសម្លាញ់5ក្របយូរអត់ស្រុកទេជីស្បាននឹងអត់ដេកទៅហ្វេនយើងហ៎អូយូរអត់ដេកថ្ងៃចាស់ឡាយបងបងអត់ទេជីអ្នកតាមដានតស៊ូដល់អស់ចាអមិនជឿអាកូនបងពេលឈប់ញ៉ាំយើងចង់ញ៉ាំអីបាននឹងហើយបងឧទោសដល់យើងញ៉ាំបាន5ថ្ងៃតាមធំជាងធំអញ្ចឹងយើងឈប់ញ៉ាំវាហើយយើងចង់ផឹកនឹងចំណុចក៏បានយើងទៅអីក៏បានអាហ្នឹងយើងទៅអីក៏បានដែរ sponsor ស្គាល់ប្រុសឲ្យអ្នកផងម៉េចបានបងខំម្នាក់នឹងខ្លាំងខ្ញុំនិយាយទៀងតោះទៀវចេញហើយបងតុំទៀវចេញបានចេញបានខ្លួនមកចូលអីបើវិញនឹងអើពេញនឹងអូនអត់ថ្ងៃក្រោយទឹកចេញថតឃ្លីបវិញអស់មកទៅទៅឈប់ចេញដល់